សូមស្វាគមន៍ចំពោះកម្មការមេរៀនដំបូងនៃកម្មវិធី Blender សម្រាប់មេរៀននេះគឺយើងរៀនទាក់ទងជាមួយនឹងរបៀបនៃការ model object យើងនឹងប្រើប្រាស់កម្មវិធី Blender ក្នុងការ model object ជាលក្ខណៈសាមញ្ញអញ្ចឹងសម្រាប់មេរៀននេះគឺផ្ដោតសំខាន់ទៅលើអ្នកដែលចាប់ផ្ដើមរៀន model ដំបូងអញ្ចឹងយើងចូលទៅទាំងអស់គ្នាខ្ញុំបិទនេះសិនហើយខ្ញុំចូលទៅប្រើកម្មវិធី Blender អញ្ចឹងនេះគឺជាកម្មវិធី Blender កម្មវិធីនេះគឺវា free ហើយនៅមួយវាមានសមត្ថភាពដូចជាមួយនឹងកម្មវិធី Autodesk កម្មវិធី Maya ឬក៏កម្មវិធី Cinema 4D ជាដើមអញ្ចឹងយើង right click យកពាក្យថា open ហើយយើងចាំវាដើម្បីវាដំណើរការអូខេហើយឥឡូវខ្ញុំលុបចេញសិនចុច delete key ណា delete key អូខេចុច add ចុច mesh ហើយយក plan ហើយខ្ញុំធ្វើការ scale វាខ្ញុំ scale វាខ្ញុំ select លើវាខ្ញុំចុចទៅលើអក្សរ S ហើយអក្សរ X ខ្ញុំ scale វាតាម axis X បន្តមកទៀតគឺយើង select វាហើយយើងដាក់ modifier យើងចូលទៅ modifier click យកពាក្យថា solidify ហើយយើងបន្ថែមយើង increase វាទៅ 0.06 ម៉ែត្រអញ្ចឹងវាមានសាច់របៀបនេះហើយយើង click កន្លែងនេះហើយយើងយកពាក្យ apply បន្តមកទៀតគឺយើងចាប់ផ្ដើមធ្វើការបង្កើតថតវាមានន័យថាយើងបង្កើតជាថតអញ្ចឹងគឺខ្ញុំចុចទៅលើdot y ហើយខ្ញុំចុច select វាមកហើយចុច shift control D ហើយវាយអក្សរ Z ហើយ move វាឡើងលើហើយយើង duplicate វាមួយទៀត shift D ហើយចុចទៅលើអក្សរ Z ជាយើងមើលថាម៉េចឲ្យវាប៉ិនគ្នាគេយើងគិតតែប៉ុណ្្នឹងចុះជាយើងបានវាពីរថតបន្តមកទៀតគឺយើង select ទៅខាងលើយើងធ្វើរបាហើយសុំតើយើងធ្វើជញ្ជាំងវាអញ្ចឹងមកជាយើងខាងនេះហើយនឹងខាងនេះឥឡូវខ្ញុំចុច Shift D ហើយយើងចុចទៅលើអក្សរ X ហើយ move ជាងក្រៅបន្តមកទៀតគឺយើងចាប់ផ្ដើមធ្វើការបង្វិលវាអញ្ចឹងគឺយើង select លើវាមកហើយយើងចុចអក្សរ O វាយអក្សរ Y ចូលបន្តមកទៀតគឺយើងវាយលេខ90អូខេហើយយើងចុចទៅលើលេខ1នៅលើ numpad ទាញវាមកបន្តិច select វាមកហើយយើងចូលទៅ move tool ហើយយើង move វាប៉ុណ្ណេះអូខេបន្តមកទៀតគឺយើងចាប់ផ្ដើម select លើវាមកហើយយើងចូលទៅ edit mode ហើយយើងបើកទៅលើ wireframe mode select យកវាយើង zoom វាធំបន្តិច click move tool ហើយទាញចូលក្រោមហើយយើង move វាឡើងទៅលើ select លើវាទាញវាឡើងទៅលើរបៀបនេះយើងធ្វើឲ្យវាស្មើគ្នាឥឡូវយើង zoom វាធំបន្តិចអូខេប៉ុណ្ណឹងចុះយើងបើកទៅលើ set mode វិញហើយយើង click យក object mode អូខេបន្តមកទៀតគឺយើងត្រូវតែធ្វើការធ្វើជញ្ជាំងវាពីក្រោយអញ្ចឹងខ្ញុំ select ទៅលើដែរហើយខ្ញុំចុច Shift D វាយអក្សរ Y ហើយ move វាចេញក្រៅហើយបន្តមកទៀតគឺយើងចាប់ផ្ដើមធ្វើការបង្វិលវាចុចអក្សរ O ហើយយើងវាយ axis X សុំតម្រងទៀតអក្សរ O ហើយវាយ X វាយលេខ90អូខេហើយបន្តមកទៀតគឺយើងចុចទៅលើលេខ3នៅលើ numpad ហើយយើង move វា zoom វាធំតិចមកយើងបើកទៅលើ wireframe mode ហើយយើងចាប់ផ្ដើមធ្វើការដូរវាមក edit mode select លើវារបៀបនេះហើយទាញវាឡើងលើអូសវាឡើងទៅលើនេះក៏អញ្ចឹងដែរអូខេចុចទៅលើ set mode វិញហើយយើងមើលអូខេបន្តមកទៀតគឺយើង mirror ជ្រុងនេះមកជំនាញខាងនេះអញ្ចឹងយើងចូលទៅ edit mode វិញ select លើវាមកអញ្ចឹងយើងដូរ origin វាយើងឲ្យ origin វាគឺនៅជាមួយនឹង 3D cursor អញ្ចឹងយើងចូលទៅកន្លែងនេះមកយើងយកពាក្យថា 3D cursor អញ្ចឹងគឺវា move origin វាមកកន្លែង 3D cursor អូខេយើង select លើវាមកយើងចូលទៅ modifier ហើយយើងយកពាក្យថា mirror បន្តមកទៀតគឺយើង select លើទៅលើ pen tool នេះហើយយើង click ទៅលើ object នេះ
ចឹងគឺវាចាប់ផ្ដើមធ្វើការចម្លងមួយទៀតមកខាងនេះហើយបន្តមកទៀតគឺយើង click សញ្ញាព្រួយនេះចុច apply អូខេហើយបន្តមកទៀតគឺយើងចាប់ផ្ដើមចុចទៅលើអក្សរ Y ហើយយើងបើក wireframe mode អូខេហើយយើងដូរទៅជា edit mode វិញឥឡូវយើង select វាហើយខ្ញុំសុំតម្ដងទៀត select ទៅវាហើយចូលទៅ edit mode ចុចទៅលើ wireframe ហើយចុចទៅលើអក្សរ Y ហើយយើង select វារបៀបនេះមកហើយយើង move វាមកខាងនេះអានេះគឺអញ្ចឹងដែរយើងទាញវាមកខាងនេះមកឲ្យស្មើគ្នាហើយយើងដូរ mobile frame វិញសុំតមក set mode វិញជាយើងមើលទៅវាស្មើគ្នាហើយយើងដូរអានេះមក object mode អញ្ចឹងគឺយើងបានជញ្ជាំងវានៅពីក្រោយរបៀបនេះបន្តមកទៀតគឺយើងធ្វើថតវាខាងមុខអញ្ចឹងគឺខ្ញុំប្រើប្រាស់ទៅលើ plan អញ្ចឹងខ្ញុំ click add click mesh click plan ខ្ញុំទាញវាចេញក្រៅអូខេខ្ញុំដូរវាសិនខ្ញុំដូរ origin វាអញ្ចឹងខ្ញុំ select វាខ្ញុំចូលទៅកន្លែងនេះខ្ញុំយកពាក្យថា individual origin បន្តមកទៀតគឺខ្ញុំ scale វាតូចបន្តិចគឺខ្ញុំចុចអក្សរ S ចុចអក្សរ Y ហើយខ្ញុំ scale វាហើយខ្ញុំបង្វិលវាចុចអក្សរ O ហើយវាយអក្សរ X ហើយយើងបញ្ចូលតម្លៃលេខ90មានន័យថាយើងបង្វិលវា90 degree ហើយយើងចុចវាទៅលើលេខ1ទៅលើ numpad ដើម្បីបើកវាយក front view បន្តមកទៀតគឺយើង click កន្លែងនេះក៏បានឬក៏យើងចុចអក្សរ Z ហើយចុចទៅលើ wireframe ហើយយើងធ្វើការដូរវាមក object mode អូខេហើយយើងចាប់ផ្ដើមធ្វើការកែវាអញ្ចឹងគឺយើងសេរីខាងលើនេះ select យករបៀបនេះទាញវាទៅខាងលើរបៀបនេះអូខេហើយខាងក្រោមអញ្ចឹងដែរទាញវាឡើងលើរបៀបនេះមកអានេះក៏អញ្ចឹងដែរគឺយើងទាញវាទៅមកឲ្យវាស្មើអានេះក៏អញ្ចឹងដែរទាញវាមកអូខេបន្តមកទៀតគឺយើងចូលទៅ object mode វិញហើយយើងដូរវាមក set view បន្តមកទៀតគឺយើងត្រូវការចាក់សាច់វាចាប់វាមានសាច់យើងចូលទៅ modifier យើង click យកពាក្យថា solidify ហើយខ្ញុំតម្លើងសាច់វា 0.6 ហើយខ្ញុំ apply វាតែម្ដងតបពី apply ហើយគឺយើងចុចទៅលើលេខ3នៅលើ numpad ហើយខ្ញុំ zoom វាធំតិចបន្តមកទៀតគឺយើងបើក wireframe គឺយើងចុចទៅលើ Z ហើយយើងចុច wireframe អូខេហើយខ្ញុំ select វានេះមកខ្ញុំ move វាចូលក្នុងរបៀបនេះ zoom ធំតិចទាញចូលអូខេយើងបើក set mode វិញហើយចូលទៅ object mode ដដែលអូខេបន្តមកទៀតគឺយើងធ្វើការ duplicate វាមួយទៀតឡើងខាងលើអញ្ចឹងយើង click select ទៅវាចុច Shift D ហើយយើងវាយអក្សរ Z បន្តមកទៀតគឺយើង move ឡើងលើតទៅវា move ឡើងលើហើយគឺយើងចូលទៅ click ទៅលើដក Y នេះដើម្បីចាប់ប្លង់មួយពីមុខហើយបន្តមកទៀតគឺយើងវាយអក្សរ Z យកពាក្យ wireframe អូខេហើយយើងដូរអានេះវិញអានេះគឺយើងប្រើ tab ក៏បានចុច tab មកហើយយើង select វាចឹងយើងសេរីប៉ុណ្ណឹងចុះខាងនេះចានេះយើងទាញឡើងលើវិញអូខេប៉ុណ្ណឹងដូចអត់សូវចឹងយើងឡើងទៅលើបន្តិចទៀតអូខេនេះគឺចឹងដែរទាញវាមកខាងបន្តិចអូខេនេះគឺចឹងដែរសុំតោះចូលទៅ object mode វិញដូរទៅ set view click លើនេះវិញចូលមក edit mode បើក wireframe ហើយយើង select ចូលកន្លែងនេះទាញវាអូខេអញ្ចឹងបន្តមកទៀតគឺយើងបានទូមួយហើយឥឡូវខ្ញុំ object mode វិញអញ្ចឹងសម្រាប់មេរៀនក្រោយយើងនឹងបន្តទាក់ទងជាមួយនឹងការធ្វើដៃចាប់វាហើយនឹងជើងវាអញ្ចឹងសូមអរគុណសូមជម្រាបលា